សេចក្តីជូនព័ត៌មានស្ដីពីការប្រគល់មកវិញនៅរតនវត្ថុជាតិវត្ថុបុរាណខ្មែរចំនួន14រូបពីសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតនៅទីក្រុងញូវយ៉កត្រូវបានបញ្ជូនមកដល់កម្ពុជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានសេចក្តីរីករាយសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាវត្ថុបុរាណខ្មែរចំនួន14រូបត្រូវបានបញ្ជូនពីសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតនៅសហរដ្ឋអាមេរិកមកដល់សារមន្ទីរជាតិកម្ពុជារាជធានីភ្នំពេញនារសៀលថ្ងៃទី3ខែកក្កដាឆ្នាំ2024ក្រោយពីបានប្រកាសព័ត៌មានស្ដីពីការប្រគល់ជូនមកកម្ពុជាវិញកាលពីខែធ្នូឆ្នាំ2023ការបញ្ជូនត្រឡប់មកវិញជាប្រវត្តិសាស្ត្រនៅរតនសម្បត្តិជាតិរបស់យើងពីសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតដែលជាស្ថាប័នវប្បធម៌ដ៏ធំបំផុតមួយនៅក្នុងពិភពលោកគឺតាមរយៈដំណើរការចរចាអស់ជាច្រើនឆ្នាំរវាងក្រុមការងារក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាការិយាល័យរដ្ឋអាជ្ញាសហរដ្ឋអាមេរិកប្រចាំសង្កាត់ភាគខាងត្បូងក្រុងញូវយ៉កការិយាល័យស៊ើបអង្កេតសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកនិងតំណាងសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតវត្ថុបុរាណខ្មែរទាំងនេះមានដូចជាទេពស្រីនាងឧមាធ្វើអំពីថ្មភក់កសាងនៅសតវត្សរ៍ទី10នៃគ្រិស្តសករាជដែលជារូបចម្លាក់ដ៏ល្អឯកមួយមានប្រភពមកពីរាជធានីកោះកេរនៅឆ្នាំ2021ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរកឃើញប្រអប់ជើងនៃបដិមានេះនៅរមណីយដ្ឋានប្រាសាទកោះកេរនិងដោយផ្អែកលើសក្ខីកម្មពីអតីតបុគ្គលដែលបានលួចបញ្ជាក់ថាបដិមានេះត្រូវបានលួចចេញនៅឆ្នាំ1997ទីបំផុតរូបចម្លាក់នាងឧមាអាចផ្គុំជាមួយគ្នាឡើងវិញជារូបបដិមាតែមួយពេញលេញនិងល្អវិចិត្រចម្លាក់ដ៏កម្រនិងជាស្នាដៃឯកមួយទៀតគឺបដិមាព្រះលោកេសូរធ្វើអំពីលោហៈកសាងនៅចុងសតវត្សទី10ដើមសតវត្សទី11នៃគ្រិស្តសករាជដែលសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតបានទិញបដិមានេះពីលោកឌូក្លាស់ឡាយហ្វតនៅក្នុងឆ្នាំ1992វត្ថុបុរាណដ៏សំខាន់មួយទៀតនោះគឺព្រះកេសព្រះលោកេសូរធ្វើអំពីសំរិទ្ធកសាងនៅសតវត្សទី10នៃគ្រិស្តសករាជដែលកម្ពុជាតែព្យាយាមស្វែងរកដើម្បីយកមកផ្គុំឡើងវិញជាមួយនឹងដងខ្លួនដែលបច្ចុប្បន្នកំពុងដាក់តាំងនៅក្នុងសារមន្ទីរជាតិកម្ពុជាប្រកាសនេះប្រហែលត្រូវបានគេលួចនៅក្នុងទសវត្ស1990រីឯដងខ្លួនត្រូវបានគេរកឃើញនៅក្នុងស្ទឹងមួយក្នុងទសវត្ស1930ក្នុងខេត្តបាត់ដំបងលោកជំទាវបណ្ឌិតសភាចារភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានប្រសាសន៍ថាការប្រគល់សម្បត្តិវប្បធម៌របស់ជាតិយើងត្រឡប់មកពីសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតគឺជាសារៈសំខាន់បំផុតមិនសម្រាប់តែប្រទេសកម្ពុជាប៉ុណ្ណោះទេប៉ុន្តែសម្រាប់មនុស្សជាតិទាំងមូលផងយើងដឹងថាវត្ថុបុរាណខ្មែរជាច្រើនទៀតស្ថិតនៅសារមន្ទីរមេត្រូប៉ូលីតានមញូសៀមអបអាតដែលយើងសង្ឃឹមថាវត្ថុដ៏មានតម្លៃទាំងនោះនឹងវិលត្រឡប់មកកម្ពុជាវិញយើងមានសេចក្តីសោមនស្សរីករាយដែលអ្នកកាន់កាប់សមុចៃឯកជននានានិងសារមន្ទីរមួយចំនួនបានតាក់ទងមកយើងក្នុងពេលថ្មីៗនេះ
េះហើយយើងរំពឹងថាមរតកវប្បធម៌សំខាន់សំខាន់ដតេជាច្រើនទៀតនឹងប្រកល់ត្រឡប់មកមាតុភូមិវិញនាពេលអនាគតលោកជំទាវបណ្ឌិតសភាចារ្យរដ្ឋមន្ត្រីមានប្រសាសន៍បន្តទៀតថាការបញ្ជូនត្រឡប់មកវិញជាបន្តបន្តនៅសម្បត្តិវប្បធម៌ជាតិដែលត្រូវបានគេលួចនាំចេញដោយខុសច្បាប់នេះគឺសបញ្ជាក់ជាថ្មីម្ដងទៀតនៅការបដិញ្ញារបស់កម្ពុជាក្នុងការបន្តស្វែងរកនិងនាំយកមកវិញនៅព្រលឹងដូនតារបស់ខ្លួនដែលបានឃ្លាតចាកឆ្ងាយពីទឹកដីកំណើតអំឡុងសង្គ្រាមស៊ីវិលនិងអសន្តិសុខច្រើនទសវត្សរ៍កន្លងមកនេះយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្ដេចមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភាចំពោះការដឹកនាំប្រកបដោយគតិបណ្ឌិតដែលបាននាំមកនូវសន្តិភាពពេញលេញជូនជាតិមាតុភូមិតាមរយៈនយោបាយឆ្នះឆ្នះព្រមជាមួយគ្នានេះប្រជាជនកម្ពុជាសូមស្វាគមន៍ការវិលត្រឡប់មកវិញនៃព្រលឹងដូនតាដែលជាមង្គលរបស់ជាតិក៏ដូចជាប្រោះព្រំប្រសិទ្ធពរជូនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីថ្មីនៃព្រះរាជាណាចក្រកម្ពុជាលោកជំទាវរដ្ឋមន្ត្រីបានថ្លែងអំណរគុណនិងវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការនិងការខិតខំប្រឹងប្រែងរបស់រដ្ឋអាជ្ញាសហរដ្ឋអាមេរិកលោកដាមៀនវីលៀមនិងការិយាល័យរដ្ឋអាជ្ញាប្រចាំសង្កាត់ភាគខាងត្បូងក្រុងញូវយ៉កជាពិសេសលោកស្រី Jessica Fenstein និងលោកស៊ីវ៉ាលោកការាចាព្រមទាំងការិយាល័យស៊ើបអង្កេតសន្តិសុខមេតុភូមិនិងភ្នាក់ងារពិសេសគឺលោកចានពេឡាបាតនិងលោក Robert Manson រួមទាំងអាជ្ញាធរពាក់ព័ន្ធទាំងនៅក្រៅប្រទេសនិងនៅកម្ពុជាជាពិសេសថ្លែងអំណរគុណដល់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជានិងក្រុមការងារនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈទន្ទឹមនឹងនេះលោកជំទាវរដ្ឋមន្ត្រីបានថ្លែងអំណរគុណជាពិសេសចំពោះលោក Bradley J. Gordon ស្ថាបនិកនៃក្រុមហ៊ុន Eden Bright Asia លោក Steven Hamburg នៃក្រុមហ៊ុន Apex Advisor កញ្ញា Melina Antonia Di នៃក្រុមហ៊ុន Nosto Strategy និងលោកស្រីសាស្ត្រាចារ្យ Ashley Thompson នៃសាកលវិទ្យាល័យ SOA ដែលបានជួយក្នុងការចរចាទាមទារមកកម្ពុជាវិញនៅសម្បត្តិវប្បធម៌ខ្មែរនាពេលកន្លងមកលោកជំទាវបណ្ឌិតសភាចារ្យរដ្ឋមន្ត្រីក៏បានបញ្ជាក់ថាការបញ្ជូនត្រឡប់មកវិញនៃព្រលឹងដូនតានេះបានរួមចំណែកយ៉ាងសំខាន់ដល់ការផ្សះផ្សានិងការព្យាបាលរបួសផ្លូវចិត្តរបស់ប្រជាជនកម្ពុជាដែលបានឆ្លងកាត់សង្គ្រាមស៊ីវិលជាច្រើនទសវត្សរ៍និងរងគ្រោះដល់ឈឺចាប់ពីសោកនាដកម្មនៃអំពើប្រល័យពូជសាសន៍ខ្មែរក្រហមលទ្ធផលប្រកបដោយផ្លែផ្កានេះក៏បានបង្ហាញនូវទំនាក់ទំនងកាន់តែរឹងមាំឡើងជាមួយសហរដ្ឋអាមេរិក